ចង្វាក់បែបញាក់បែបពីដើមយេវ៉ាវអេអេលោកដល់រីបម៉ាស៊ីនរីនរីបាក់ខ្មៃម៉ាស៊ីនតែថាយ៉ាងណាទៅស្រីបងសុំថ្នាំបីបងទេនរីម៉ាស៊ីសង្ហាសុំឲ្យប្រស្មាគ្មានពីយេយេម៉ាស៊ីលោស្រអស់លើនរីម៉ាស៊ីគ្មានពីទេស្រីនរីម៉ាស៊ីលោស្រអស់ស្រអត់ទោអត់ទោណាស់ខ្លៃបងសុំប្រស្មាបែបទេយេយេយេលោកម៉ាស៊ីស្រីហើយណាយេម៉ាស៊ីវូSee!